ราดูชนะแอร์ไว้ตัวชนะรำเล่นมาชนะอย่างนี้เออโรนาพิสนาจะเจอนะจ้ะไฮฟอมมินกะไอ้มินเคยสภาวีกะหักกรงเชียนขาข้างได้ออดออดเคยของบองมันแป๊บรักมั้ยสภาวีบ้านสําจรับลูกครูท่าจิตข้างคงนาดบ่ลูกป้าถ้าจ้องจะจบเรื่องในสมมติถ้าจ้องพ่ออ้อมไม่เคยไหนนะเกมมาแต่ตัวสภาวีมันเคยนี่ตาเคยละครแบบได้ชวนมาเป็นปรักนั่งมาซัวรอคือบ้าจะเตยชมวยที่นี่ไงจ้าออกก่อนจ้าตามปั้นคืออันบกสลังนั่งตาได้จะแนะนำสภาวีแต่ด้านเลยสมานแต่จัตราแต่ให
ស្រួលហើយណាបងបើឡានចូលទៅផ្ទះកាជាអីគឺបានទេណាខ្ញុំត្រូវត្រឡប់ទៅផ្ទះវិញអឺព្រោះថាថ្ងៃស្អែកនេះខ្ញុំត្រូវហាត់សមក្រុមឆាលីដាបើសិនជាខ្ញុំបានទៅទេខ្ញុំមិនត្រូវគេដេញចេញហើយលោកគ្រូក៏ត្រូវយកអត្មាជំនួសដែរអឺណាហើយទេណាណាគឺបានពិតមែនណាខ្ញុំត្រូវទៅហាត់សមក្រុមឆាលីដាខ្ញុំមិនចង់ឲ្យអ្នកណាគេមកជំនួសខ្ញុំបានទេសុផាវីបងពេលនេះគឺទាំងមួយទាំងស្វឹងបងពិតជាបើកឡានជូនអូនទៅផ្ទះបានមែនណាបើសិនបាត់ទៅពេលនេះវាអាចជួបឧបតិហេតុឡានបុកជាមួយនឹងឡានខំបថាបានដែរណាអឺឥឡូវគិតចេះតឡតទេបងគិតថាវាគួរតែទៅកន្លែងណាសម្រាប់មកលេងសិនទៅប្រហែលជាម៉ោង10ចាំបងជូនអូនទៅផ្ទះវិញហើយអូនប្រាប់និយាយមកដល់ទៅណាថាគេតែមិនភ័ក្រអឺហើយក៏ផ្លេចប្រាប់នាងមកចាំផងចាំថ្ងៃក្រោយបងនឹងជូនអូនទៅដល់លេខរបស់ទេណាលេខក៏ប៉ុតមែនណាអឺចាំក៏ល្អបងចត្រាចិត្តល្អជាបងល្អទៅទៀតហើយនៅល្អជាអាចែសឹងទៀតអញ្ចឹងយើងសប្បាយអត់ដៃតែម្ដងទេណាអូប្រយ័ត្នប្រយ័ត្នប្រយ័ត្នណាបាទបបាបាទមកដល់ហើយអាចត្រាមកតោះទៅបាទចង់ត្រាទៅតាបាយចុះណាអេឯងវាយ៉ាងម៉េចទៅហ៎ឯងក៏មកធ្វើតែឆ្អឹងតែដឹងកបានទេគ្នាក៏មិនមានក្តីសុខណាអឺឯងចង់ទៅយកຕົកដាក់ឲ្យគ្នាទៀតហ៎ឯងក៏ស្អីហ៎ទៀតអាចត្រាអីជុំជុំមកជុំនេះជុំនេះទៅបងបងខាងតោះអរគុណនេះមកលីហុងសុផាវីគួរអណិតណាស់មែនទេអីអាមកខ្លាំងអីនាំមកធ្វើបាយមកធ្វើបាយបងស្រីខ្ញុំផងអីហាពួកអីនេះណាពួកអីពិតជាខ្លាំងខ្ញុំនឹងសម្លាប់ពួកអីទៅពីអ្នកតែម្ដងអុយធុកបើសុផាវីហាមកបណ្ណាបងណានេះអាចត្រាអូនអូសុផាវីមកមកជាមួយបងវិញណា
តែបើដូច្នេះណាទៅតែបដៅវាហើយវិញណែ
ជួបសិនណាតោះណាខ្ញុំនឹងរង់ចាំមើលគាត់ចិត្តណាសុផាវិញវាពិតជាទៅចង្វាក់ចត្រាមែនឬអត់បាទជួយបាវិស្រងនៅឋានហ្នឹងហើយយើងធ្វើម៉េចទៅតោះណាគេទៅនៃលោកចាប់បីបងខ្ញុំហ៎តែនឹងកាច់ចោលពេលហីសុផាវិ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 អេណែស្អីនេះនឹងកថាខ្ញុំចង់បីខ្លាំងតែឬរៀងចង់ឲ្យបងរបស់នាងដេកនៅក្នុងឡានឲ្យមុខខំទៅអោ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 បេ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 យ៉ាងតិចណាណែបងអីទៅធ្វើតាមផែនការដែលយើងប្រាប់ទៅតែត្រូវចាំវាចេញមកសិនណាមុនអាឡូសានីបលីបាត់ខ្ញុំឃើញមានចោលផ្លោះមនុស្សប្រុសម្នាក់ហើយចៅនោះគេជាមនុស្សស្រីវាមានគ្នាពីរនាក់បាទបាទហើយតើណាអាយជិនណាហើយនេះណាអាយអញ្ចឹងខ្លាំងហើយនេះចង់ទៀតហើយហេហេតុអីក៏វាមិនខ្លាចអីមិនតិចសោះនេះអត់ខ្លាចយ៉ាងម៉េចទៅមកនេះចង់ទៀតហើយហេហេតុអីក៏វាមិនខ្លាចអីមិនតិចសោះនេះអត់ខ្លាចយ៉ាងម៉េចទៅមកបងមានមនុស្សចាំតកងដល់ថ្នាក់នឹងហើយនេះបងសុភ័ក្រចុះទុនលេខលខោនដើម្បីឲ្យបងសុផាវីចូលប្រឡងហើយបងសុផាវីមិនខែបងសុភ័ក្រអីមកតិចទេបងសុភ័ក្រនោះត្រូវតែជួយបងសុផាវីទៀតអាសាំងវិញនិយាយក៏ត្រូវដែរណាម៉ែតែធ្វើយ៉ាងម៉េចអាសាំងបើខ្ញុំមានទូនីតិការពារបងអញ្ចឹងបងសិតទីមិនអោយជួយបងអូនសិតជួយឆ្កែឆ្មាណាហាសុភ័ក្រនេះលោកលីហួងល្អសានល្អណាកូនគាត់ល្អព្រមបងសុភ័ក្រនោះអីម៉ែសាំងមកចូលមកជួយបាយចិត្តតែប្រឹងពលីទៅវិញព្រោះតែមានមនុស្សស្រីធំបាក់គាត់ទៅគាត់គិតថាជារឿងប្រៃប្រន្ធទៅគាត់មិនចូលទៅរវល់ណាអឺលោកលីហួរលោកលីហួរជួយជួយជួយគ្រាគាត់គាត់ទៅ
ลูกปลีโอ้ยให้เนี่ยนานมาจากมวยลงดิผมบางรู้ใจคลั่งนะครองครัวลูกคือกระบอกลุยลูกปลีนั่งให้รู้ใจมาจากมวยลงก็เจ็บกับแม่นี่ไม่ได้ยังไงจนเนี่ยนานจนลูกมาคือสุภาพให้นสภาพไปนั่งไงมนุษย์ស្រីដែលមកជាមួយលោកទាំងពីរហ្នឹងគឺជាអ្នកវាយពុំបានលោកប៉ិនកត់ហ្នឹងទុកទុកប្រាប់ទេខ្ញុំមិនជឿថាសភាគេធ្វើរឿងចឹងទេហើយសភាវិញពេលហ្នឹងគឺសង្ឃស្រាស្លប់ខ្ញុំគឺជាអ្នកបីមានត្រឡប់ទៅផ្ទះនេះហ៎នេះល្អរបស់លោកបលីតែគិតថាមានបំណងអាក្រក់បាក់បាក់បាក់បើចឹងមែនណាខ្ញុំនឹងប្តឹងអាចខ្ញុំត្រឡប់ទៅផ្ទះបានជិះជិះលោកលីហងស្វាមីផងនៅនាងសាលាមែនទេបាទបាទអឺបាទបាទត្រូវហើយនេះគឺជាភារកិច្ចរបស់ខ្ញុំមែនទេប្រពន្ធសម្លាញ់អញ្ចឹងយើងប្រាប់ដំណឹងល្អនេះដល់សភាមីទៅណាអូនណាអឺបាទអញ្ចឹងខ្ញុំសុំលាសុខហើយណាបាទជួយជួយជម្រាបលាឈួតនិយាយស្លាញ់ស្អីនិយាយស្ដីពួកពងណែចង់ទៅណាឬក៏ចង់បដូរកន្លែងរកមនុស្សប្រុសថ្មីទៀតហើយនេះទីដល់នេះយើងគិតថាគ្មានម្នាក់ណាផងទៅសម្បត្តិជឿដល់គ្មានហើយផតចឹងមកចូលផ្ទះហើយក៏ចិត្តមកវិញខ្លាំងទ្រពយើងចឹងពេលហ្នឹងក៏វាដូចជាសមហេតុផលដែរអ
ើយក្រៅពីជោគផ្ទះឃ្លៀនតាមដានជឿតាមជឿធ្វើអីធ្វើចំការដែរតើជាណាគេទៅមកI'm going to die